ាងខ្ញុំសូមជម្រាបសួរលោកស្រីនាងកញ្ញាលោកអ្នកកំពុងតែតាមដានសារព័ត៌មានអេឡិចត្រូនិកថ្មីៗ .com ជាទីគោរពនៅថ្ងៃនេះនាងខ្ញុំសូមនាំអារម្មណ៍លោកអ្នកមកសួរសុខទុក្ខអ្នកនាងនៅសូនីតានិងអូនសង្គ្រាន្តដែលវ័យនាងខ្ញុំដឹងនេះគឺតាំងតែពីអូនសង្គ្រាន្តគាត់កើតមករហូតមកជាង75ខែមកនេះគឺគាត់មិនដែលមានបញ្ហាសុខភាពឬក៏បញ្ហាផ្សេងៗនោះទេហើយអ្វីដែលសំខាន់គឺគាត់មានស្បែកស្អាតសុខភាពល្អហើយចង់នឹងថាតើមនីតានឹងគាត់ថែទាំមានផលិតផលអ្វីថែទាំកូនរបស់គាត់នឹងយើងទៅជួបនីតាទាំងអស់គ្នាឥឡូវខ្ញុំឃើញនីតានៅចក្រានបាយអញ្ចឹងយើងចង់នឹងថានីតាកំពុងធ្វើអីយើងទៅជួបនីតាទាំងអស់គ្នាតាជួយសុំទៅដៃទៅនេះព្រោះហើយឯងហ្នឹងងកអីនៅ surprise គុំកំណើតអត់ទេគុំកំណើតទៅគូយូអូនបន្តែចង់ចង់ដឹងសុំទុកមីតាមិនចាច់ចង់ដឹងថានីតាកំពុងធ្វើអីដែរអូយធម្មតាដឹងហើយថាខ្ញុំឥឡូវហ្នឹងមានកូនចឹងការងាររបស់ខ្ញុំមានរវល់ច្រើនជាពិសេសការងារមានផ្ទះតែម្ដងឥឡូវនេះកំពុងដែរជីទីឆ្លៃអូចាព្រោះដោយសារតែកូនខ្ញុំគឺខ្ញុំមើលផ្ទាល់ដៃចឹងរាល់ការលាងសម្អាតអីចឹងយើងអត់ទុកចិត្តអ្នកដទៃចឹងតោះតែយើងធ្វើខ្លួនឯងចានេះខ្ញុំឃើញសង្គ្រាមអត់ដាច់ឈឺអត់ដាច់អីចឹងនេះតាមានវិធីសាស្ត្រអីក្នុងការលាងដបពីព្រោះអូនគាត់ស្និទ្ធស្នាលជាមួយដបទឹកដោះគោចាអឺឥឡូវនេះខ្ញុំកំពុងតលៀនដបទឹកដោះគោទុកឲ្យអូនហើយអ្វីដែលនាងខ្ញុំមិនអាចបំភ្លេចបាននោះគឺផលិតផលសាប៊ូលាងដបឡាមូនពីព្រោះវាមានសារជាតិអូហ្គានិកវាអត់មានសារជាតិគីមីនិងសារជាតិកាត់នៅពេលដែលអូនប្រើប្រាស់ដបនោះទៅធ្វើឲ្យប៉ះពាល់ក្រពះឬក៏ពោះវៀននេះអូនមុំច្រើនទេមួយថ្ងៃមួយថ្ងៃអឺបើសម្រាប់ពេលយប់ថ្ងៃខ្លះដល់6កំប៉ុងចា3លេខ6កំប៉ុងវាច្រើនណាស់ណាចាគាត់បើច្រើនព្រោះឥឡូវគាត់អាយុ4ខែកន្លះហើយអញ្ចឹងគាត់ត្រូវការចង់ធំដែរចង់មានរវល់ច្រើនយូរលីចាអូរវល់ណាស់រវល់ណាស់លៀងដផៃណូត5ផ្លែឈើជាមួយនឹងការ៉ុតផ្លែប៉ោមជាមួយការ៉ុតដោយសារតែឥឡូវអូន75ខែអញ្ចឹងខ្ញុំត្រៀមជាមួយនឹងការចំហុយផ្លែឈើប៉ែប៉ែប៉ែដើម្បីអូនញ៉ាំបន្ថែមជីវជាតិពីព្រោះឥឡូវគាត់អាយុច្រើននៃ4-5ខែអញ្ចឹងខ្ញុំត្រូវការបំពន់អាហារបន្ថែមចាចាប៉ុណ្្នឹងហើយខ្ញុំឆ្ងល់មានទឹកសម្រាប់តើលៀងផ្លែឈើឲ្យថ្មីតើហើយជាគាត់ឆ្ងល់ហើយថាអាដបនេះអីគេមើលទៅស្រៀងគ្នាច្រឡំទីច្រឡំអានេះទឹកលៀងដបអានេះគឺទឹកលាមូនដែរវាមានសារជាតិអូហ្គានិកអត់មានជាតិកាត់អញ្ចឹងឥឡូវនេះខ្ញុំត្រាំសិនដើម្បីសម្រាប់មេរោគតើអ្វីដែលសំខាន់នៅពេលដែលយើងញ៉ាំទៅគឺវាអត់ប៉ះពាល់ដល់សុខភាពទេព្រោះវាមានសារជាតិអូហ្គានិកអញ្ចឹងអត់មានសារជាតិគីមីឬជាតិកាត់អីទេចាឥឡូវយើងដាក់ត្រាំហើយដើម្បីខ្ញុំលៀងផ្លែឈើលៀងបន្លែហើយខ្ញុំដាក់ចំហុយកិនឲ្យអូនញ៉ាំជាប្របោប៉ែចាឥឡូវខ្ញុំទុកឲ្យនីតាលាងសម្អាតដបហើយនឹងលាងផ្លែឈើឲ្យអូនសិនចាទៀតកុំភ្លេចនាំខ្ញុំទៅមើលសង្គ្រាមផងចាចាចាអត់អីទេខ្ញុំនាំទៅបានចាគេមើលម៉ាក់គេអូនតាភ្ញាក់អត់តាញ៉ាំងលេងជាមួយគ្នាមួយថ្ងៃទៅរស់រាយម៉េះចាកូនចាប់ចាប់តែអីមើលកូនចាប់ចាប់មើលស្គាល់អីថាណាគេអត់ណាចាខ្ញុំចង់ឲ្យនីតា
ប្រហែលប៉ុណ្ណាទំលៀនកំបាំងតាក់ទងទៅនឹងការថែរក្សាអូនថាតើមានវិធីសាស្ត្រថែរក្សាដូចម្តេចបានជាស្បែកអូនរលោងអត់ស្អាតហើយមើលតើមានកន្ទួលល្មមហ៎ចាមិនត្រឹមតែបផាមានម៉ាមីជាច្រើនទៀតដែលគាត់តែងតែសួរខ្ញុំថាហេតុអីសង្គ្រាមស្បែកគាត់ស្អាតមែនស្បែកគាត់លោស្បែកគាត់មានកន្ទួលអត់មានល្មមមានក្រហមអីអញ្ចឹងវាសុវ័យចិត្តណាចានាងខ្ញុំចង់ជំរាបហើយក៏នាងខ្ញុំមានវិធីសាស្ត្រសម្រាប់ចែកជូនដល់ម៉ាមីទាំងអស់គ្នាដែលគាត់កំធៀបមានហើយនឹងកាត់កូនហើយដូចអូនសង្គ្រាមដូចនាងខ្ញុំអញ្ចឹងចានេះជាអាកំបាំងផងនាងខ្ញុំចាគឺផលិតផលឡាមូនតដែលចាផលិតផលឡាមូននេះគឺទី1នាងខ្ញុំមានលេជាលេសម្រាប់លាបខ្លួនអូននឹងម្សៅចាទីជាដំបងនៅពេលដែលខ្ញុំមុជទឹកហើយខ្ញុំជូតកសែងគាត់ស្បែកឲ្យស្ងួតស្អាតចឹងទៅនេះខ្ញុំលាបលេពីព្រោះលេមួយនេះទី1ធ្វើឲ្យស្បែកគាត់ទន់ភ្លឺរលោងសាច់ទន់តែម្ដងដូចសាច់គាត់ចឹងចាហើយអ្វីដែលសំខាន់គឺសម្រាប់ផលិតផលមួយនេះវាមានសារជាតិអ organic ចឹងអត់មានសារជាតិកាត់ធ្វើឲ្យស្បែកផុសមិញមានក្រហមកន្ទួលល្មោះឬក៏រួលនៅលើមុខឯងចឹងនេះខ្ញុំតែងតែឲ្យគាត់ប្រើនេះជាពិសេសសំស្របជាមួយនឹងរដូវដែលធ្លាក់ខ្យល់ចឹងពេលដែលគាត់លាបទៅគឺអត់ធ្វើឲ្យប្រេះស្បែកទៀតចា៎ហើយបន្ទាប់មកនាងខ្ញុំប្រើលេនេះហើយចាកូននេះកាន់ប្រើលេនេះហើយនាងខ្ញុំប្រើម្សៅមានម្សៅនេះគឺអត់ហុយទេយើងលាបនៅលើមុខប្អូនណាព្រោះម្សៅផ្សេងផ្សេងទៀតនៅពេលដែលលាបទៅហុយលើច្រមុះអូនចឹងធ្វើឲ្យប៉ះពាល់ដល់សួតគាត់ប៉ុន្តែសម្រាប់ម្សៅមួយនេះគឺវាមានសារៈសំខាន់មែនទែនអូន75ខែក៏អត់ដែរមានបញ្ហាកន្ទួលរមាស់ឬក៏ក្រហមរោលអីនៅលើស្បែកមុខនិងស្បែកខ្លួនគាត់ទេធម្មតាក្មេងគឺគាត់មានកលាក់នេះកលាក់ជើងកពួនជើងកផ្លូវកលាក់ដៃកលាក់ក្លៀកកលាក់កកលាក់ជើងកគាត់ចឹងណានៅពេលដែលយើងលាបទៅប្រើលេឲ្យយើងលាបគឺធ្វើឲ្យស្បែករបស់គាត់ហ្នឹងគឺអត់មានស្នាមកន្ទួលរមាស់ឬក៏រលាកតាមកលាក់កលាក់ដៃកលាក់ជើងកលាក់ជើងកគាត់គឺខ្ញុំប្រើហ្នឹងរហូតជាពិសេសមុខរបស់គាត់នេះមុខសាច់មុខគឺឡើងទន់រលោងហ្មងនិយាយទៅសង្គ្រាមតាំងពីកើតភ្លាមគឺខ្ញុំឲ្យគាត់ប្រើភ្លាមហ្មងទាំងសាប៊ូទាំងលេទាំងម្សៅទាំងផលិតផលលាងដបគឺខ្ញុំប្រើឡាមូនទាំងអស់ជួយតាក់ទងទៅនឹងការថែរក្សាផ្សេងផ្សេងដូចជាស្បែកខ្លួនហើយពេលអូនបាត់ដៃបាត់ជើងអីចឹងមានការសម្អាតផ្សេងទៀតឬក៏អូខ្ញុំភ្លេចនេះក្តាសើមអូល្អខ្លាំងមែនតើខ្ញុំសូមនិយាយថាគឺខ្ញុំហ្វិចតែម្ដងគ្រប់ផលិតផលឡាមូនគឺមានសារជាតិអ organic ចឹងរាល់ការប្រើប្រាស់គឺមានសារជាតិគីមីនិងសារជាតិកាត់ធ្វើឲ្យលាកស្បែកក្មេងជាធម្មតាជាទូទៅរាល់ពេលដែលអូនបន្ទោបងចឹងខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងក្តាសើមមួយនេះយើងបាច់ប្រើប្រាស់ជាមួយទឹកធម្មតាក៏បានដែរប៉ុន្តែបើសិនយើងចង់បន្ថែមទៀតយើងចង់ឲ្យកាន់តែមានភាពជោគជ័យយើងលាងគាត់ជាមួយទឹកក្តៅអូនអូនបន្ថែមទៀតទៅចាប៉ុន្តែបើយើងប្រើតែមួយមុខនេះគឺល្អមែនតើនៅពេលដែលគាត់ឈឺនោមធម្មតានៅពេលដែលគាត់ឈឺនោមគឺបើសិនយើងលាងសម្អាតគាត់អត់បានស្អាតគឺធ្វើឲ្យគាត់មានបញ្ហាលាកលំអកដាសើមនេះគឺយើងអាចយកទៅជូតអញ្ចាញថ្មិញអូនបានទៀតអញ្ចាញរបស់គាត់នៅពេលដែលគាត់មានការបើទៅដោះគោនៅលើអញ្ចាញគាត់គឺគាត់អាចប្រើកដាសមួយនេះចាទី1វាអត់មានក្លិនទី2វាអត់មានសារជាតិគីមីឬក៏មានសារជាតិកាត់ដោយសារវាមានorganic សម្រាប់ការពារនិងល្អបំផុតសម្រាប់ស្បែកក្មេងចានិយាយទៅយើងអាចជូតកញ្ចឹងកយើងអាចជូតមាត់ផងគាត់គ្រប់កន្លែងទាំងអស់ដែលយើងអាចលាងសម្អាតបានតាមរយៈក្រដាសសើមមួយនេះចាកក់សក់អីក៏យើងមានសាប៊ូផ្សេងឬក៏ចាកក់សក់ខ្ញុំមានទៀតនិយាយទៅនៅក្នុងបន្ទប់ទឹកគឺមានម៉ាស៊ីនយើងអាចទៅទស្សនាបានក្នុងបន្ទប់ទឹកផងអូនចាកក់សក់សាប៊ូដោះខ្លួននេះគឺមានម៉ាស៊ីនតែម្ដងគឺ
សាប៊ូកក់សក់ដោះខ្លួនសម្រាប់អូននៅរដូវធម្មតាចាចាគឺធ្វើឲ្យស្បែករបស់អូនកូនរបស់ខ្ញុំនឹងទន់រលោងហើយមួយទៀតនេះគឺជាជែលជែលហ្នឹងគឺយើងល្អប្រើបំផុតគឺនៅក្នុងអំឡុងពេលឥឡូវនេះខែនេះខែធ្លាក់ខ្យល់អញ្ចឹងគាត់ប្រើជែលហ្នឹងគឺដើម្បីធ្វើឲ្យស្បែកគាត់ទន់ភ្លឺរលោងអត់មានបែកស្កាឬក៏មានបញ្ហាស្បែកដោយសារតកាសធាតុផ្លាស់ប្ដូរអញ្ចឹងណាចាហើយមួយវិញទៀតនេះគឺជាថ្នាំដល់ក្មេងអញ្ចឹងក្មេងសម្រាប់កូនខ្ញុំ4 5ខែទៅគាត់អាចញ៉ាំបបោបានហើយអញ្ចឹងគាត់នៅពេលដែលគាត់ញ៉ាំបបោគឺគាត់អាចនឹងលូតលាស់នៅក្នុងការដោះថ្មិញរបស់គាត់អញ្ចឹងងាយស្រួលទេសម្រាប់ផលិតផលនេះគឺវាមានសារជាតិអូគណិកយើងគ្រាន់តែយកក្រដាសសើមរបស់យើងមួយនេះចាដាក់បតក់ជាមួយនឹងថ្នាំដោះថ្មិញនេះលើក្រដាសសើមនេះយកមកជូតជាមួយនឹងចានថ្មិញរបស់គាត់ដើម្បីលាងសម្អាតហើយបើសិនជាគាត់អត់ចេះខ្ពុលមាត់ចាគាត់អត់ចេះខ្ពុលមាត់អញ្ចឹងគាត់លេបអាថ្នាំដោះថ្មិញនឹងចូលក្នុងពោះគាត់មានបញ្ហាដែរពីព្រោះវាមានសារជាតិអូគណិកអត់មានសារជាតិគីមីអញ្ចឹងអត់មានសារជាតិកាត់ផ្សេងៗធ្វើឲ្យគាត់នឹងញ៉ាំចូលទៅខាងក្នុងក៏បានដែរអញ្ចឹងមាមីកំប្រួយបារម្ភហើយមួយវិញទៀតខ្ញុំចង់ណែនាំពីព្រោះចម្ប៉ាចូលមកតាន់ពេលដែលនេះខ្ញុំពងតបោកសម្លៀកបំពាក់អញ្ចឹងនេះគឺជាផលិតផលលាមូនដែលធម្មតាសម្រាប់កាអាអូនៅពេលដែលទិញមកថ្មីចេញប្រងចាក់អញ្ចឹងគឺវាមានសារជាតិគីមីផ្សេងផ្សេងយើងអាចដឹងថាមានសារជាតិអីខ្លះហើយអញ្ចឹងយើងគួរតែប្រើប្រាស់ជាមួយនឹងម្សៅដែលមានទឹកសាប៊ូដែលមានសារជាតិអូគណិកដើម្បីកាត់រាល់មេរោគទាំងឡាយហើយមួយវិញទៀតគឺធ្វើឲ្យកូនរបស់យើងនឹងពាក់ទៅគឺអត់មានបញ្ហាលំអស់ឬក៏ប្រតិកម្មជាមួយនឹងសាប៊ូនេះទេចា៎ថ្ងៃនេះមកសួរសុខទុក្ខនីតាតាំងពីអូនសង្ក្រាន្តនៅភ្នាក់ហើយគេលោកបាត់ទៅហើយអញ្ចឹងជាចុងក្រោយនេះតានីតាមានអ្វីបន្ថែមទេតកតងទៅនឹងការថែរក្សាកូនចា៎ចា៎និយាយទៅគ្រប់ពេលវេលាគ្រប់ទីកន្លែងគឺត្រូវតែការពារសម្រាប់កូនជានិច្ចពីព្រោះសង្ក្រានតាំងពីគាត់កើតឡើងមកដល់ពេលនេះអត់ដែលជួបបញ្ហាជំងឺដាសាយឬក៏ជំងឺផ្សេងផ្សេងឆ្លងពីមនុស្សចាស់ហើយបើនិយាយពីបរិវេណនៅជុំវិញខ្លួនកូនហ្នឹងគឺយើងមានតុកតាមានប្រដាប់ប្រដាប្រភេទច្រើនមែនទែនសម្រាប់គាត់ប៉ុន្តែយើងអាចដឹងថាតើរបស់ទាំងអស់ហ្នឹងមានមេរោគឬក៏អត់ពីព្រោះដោយសារមេរោគយើងអាចមើលនឹងភ្នែកឃើញទេហើយមួយវិញទៀតសម្រាប់យើងមនុស្សចាស់យើងជាម្ដាយជាឪពុកឬក៏ជាតាជាយាយនៅពេលដែលគាត់ដើរហាខាងក្រៅអញ្ចឹងគាត់ចូលក្នុងផ្ទះក៏គាត់ដឹងថាគាត់នាំជំងឺអីខ្លះមកចូលក្នុងផ្ទះដែរអញ្ចឹងអ្វីដែលយើងអាចការពារចំពោះកូនបានគឺនេះចាឡាមូនណែគឺជាផលិតផលមួយដែលបាញ់សម្អាតតុក្កតាថយអូនឬក៏ណយអូនឬក៏កម្រាលអូនគេនេះចាគឺយើងគ្រាន់តែបាញ់ទៅលើប្រដាប្រដាក្មេងលេងគឺយើងអាចជឿជាក់ថាផលិតផលមួយនេះគឺវាបានសម្រាប់មេរោគរួចទៅហើយអញ្ចឹងយើងមានភាពជឿជាក់ក្នុងការដាក់ឲ្យកូនអង្គុយលេងដូចឧទាហរណ៍គាត់គេលើកម្រាលអញ្ចឹងយើងអាចបាញ់លើកម្រាលយើងទៅវាអត់មានប៉ះពាល់ស្បែកកូនទេព្រោះវាមានសារជាតិអូគណិកហើយវាជួយសម្រាប់មេរោគបន្ថែមមួយទៀតអានេះគឺជាទឹកសម្រាប់ជូតសម្អាតអញ្ចឹងនៅលើអិដ្ឋផងយើងអត់ដឹងថាយើងជូតសម្អាតហើយយើងអត់ដឹងថាវាមានរោគអីខ្លះអញ្ចឹងយើងជូតដាក់កណាត់មកយើងជូតសម្អាតអិដ្ឋឡើងបរិវេណនៃគាត់លេងនឹងចាបរិវេណនៃគាត់គេហ្នឹងគឺយើងជូតសម្អាតដើម្បីសម្លាប់មេរោគដើម្បីឲ្យយើងស្រស់ស្រាយហើយមួយវិញទៀតយើងអត់ខ្វល់ថាពេលដែលគាត់គេទៅមានចាមានមេរោគមានអីយាយចាហើយនេះដបទូចខ្ជូតនេះចាគឺនៅពេលដែលឡាអូនគាត់កើតភ្លៀមគឺខ្ញុំតែងតែទុកសម្រាប់ឲ្យភ្ញៀវដែលគាត់ចូលទៅ
សួរសុខទុក្ខអូនជាងគាត់បាញ់លាងសម្អាតដៃឬក៏យើងជាម្ដាយជាឪពុកហ្នឹងមុននឹងប៉ះគាត់គឺយើងត្រូវបាញ់លាងសម្អាតដៃជានិច្ចពីព្រោះនេះវាមានតួនាទីសម្រាប់មេរោគដូចគ្នាហើយវាអត់មានប៉ះពាល់នៅពេលដែលយើងបាញ់នៅលើដៃហើយទៅចាប់អូនហ្នឹងវាធ្វើឲ្យប៉ះពាល់សុខភាពអូននេះព្រោះអានេះដូចខ្ញុំនិយាយតាំងពីដើមចឹងរាល់ផលិតផលរបស់ឡាមូនគឺមានសារជាតិអូគីនិកចឹងវាអត់មានសារជាតិគីមីសារជាតិកាត់ឬក៏សារជាតិអាកុលដែលធ្វើឲ្យប៉ះពាល់ដល់ស្បែកគាត់ទេភាគច្រើនគាត់មានការយល់ដឹងខ្ពស់ពីការឆ្លងសម្រាប់ទៅកុមារចឹងគាត់មកដល់គាត់ឃើញគឺគាត់ដឹងហ្មងថាហ្នឹងបាញ់នៅដៃយើងលាងសម្អាតដៃយើងចាប់កាន់ជាមួយនឹងក្មេងបានចាចា៎នេះខ្ញុំសូមអរគុណច្រើននៅនាងសុទ្ធនីតាដែលបានចំណាយពេលពេញមួយថ្ងៃតែម្ដងរៀបរាប់ពីការថែរក្សាកូនសម្រាប់នាងខ្ញុំក៏ជាអ្នកម្ដាយទាំងទៅដែលគាត់មានកូនតូចឬក៏គាត់ត្រៀមនឹងសម្រាប់ចាសមាជិកថ្មីចាចា៎នាងសូមអរគុណច្រើនហើយសង្ឃឹមថាយើងបានជួបគ្នានៅឱកាសក្រោយទៀតអរគុណចា